ប្រទៅទិញមកផ្លែសងទៅដូចធ្វើដេកក្នុងអញ្ចឹងណាលូអេប្រងទៅដេកក្នុងមែនមកអាទៅយូរនោះយូរឡើង1ម៉ោងអីទៅមកដល់ យូរអីទេតែលើពី3នាទីសោះ លើពី3នាទីប៉ុន្តែរបស់តែគេស្រឡាញ់ទោះលើសតិចតួចក៏គេថាយូរដែរឥឡូវមកដល់នេះឲ្យមក របស់បងទិញមកហើយតែឥឡូវធ្វើអីឲ្យបងសប្បាយចិត្តមួយមើល មកណាមកប្រាប់វិញមិនប្រាំងសប្បាយចិត្តណាស់ចា ដូចជាអត់សប្បាយចិត្តសោះនេះ មិនប្រាំងសប្បាយចិត្តណាស់ចា សប្បាយចិត្តទេចា បើសប្បាយចិត្តហើយមក បងអត់ទាន់បានទៅទិញផងណា ស្អីគេអត់ទាន់បានទៅទិញទេអូគ្មានទេលេងសើចច្រើនមកអីមក បងទៅលេងសើចមើលឯងទៅអីបងអត់ទាន់បានទៅទិញមែនតា ស្អីមកប្រកបឲ្យគេធ្វើតាមឲ្យខ្លួនឯងសប្បាយចិត្តសិនមិនឲ្យដល់ពេលចុងក្រោយមកធ្វើចរិតអញ្ចឹងអាមនុស្សខំមកអង្គុយចាំដល់2 3ម៉ោងអីចុងក្រោយមកទទួលបានលទ្ធផលអញ្ចឹងតើចង់ខ្ជិលមក កុំទាន់អាខឹងមើលនេះបងទិញមកតា Nobia 36ហើយអូនទូរស័ព្ទហ្នឹងល្អអីខ្លះហើយតម្លៃវិញឡើងសមរម្យហ្មងតែ69ឡាយណែរៀបរាប់មើលល្អអីខ្លះ ទិញមកសងខលអារម្មណ៍លេងមើលឥឡូវបងឯងមើលមើលពេលយើងកាន់ទៅឃើញគេមើលមកយើងឃើញឡើងកលីបហើយឡើងអែហ្មងហើយអេក្រង់ធំឡើង6.75 75អ៊ីងហើយកាមេរ៉ាខាងក្រោយមាន13 megapixel ខាងមុខមាន5 megapixel ពេលថតទៅច្បាស់ហ្មងហើយថ្មមាន5មាន5000 mAh ទោះបងឯងលេងមួយថ្ងៃតងាយចុច Facebook ចុច TikTok មើល YouTube លេងហ្គេមមួយថ្ងៃតងាយទៀតក៏អត់អស់ដែរឃើញអាទម្រង់ឡើងស្អាតហើយមាន memory 64G និងមាន RAM 4G ទៀតហើយយើងអាច add បន្ថែម 8G ពីលើទៀតណាឃើញអាទូរស័ព្ទល្អអញ្ចឹងរើឯណាបានទូរស័ព្ទតម្លៃត្រឹមតែ69ដុល្លារប៉ុន្តែសមត្ថភាពវិញចង់ស្មើទូរស័ព្ទតម្លៃ2 300ឯហ្នឹងហើយបើនិយាយពីកាមេរ៉ាវិញឡើងច្បាស់ហ្មង មែនតាបងទៅទិញទូរស័ព្ទហ្នឹងអ្នកលក់គេថាអញ្ចឹងដែរតានេះហើយបងទិញមកប្រើខ្លួនឯងមួយដែរនេះ អឺទូរស័ព្ទ Nobia A56 តាពីរួមទៅទូរស័ព្ទ Nobia A56 និង Nobia A36 memory ធំជាងគ្នាតែបន្តិចទេហើយអេក្រង់ខាងក្រោយក៏ខុសគ្នាតែបន្តិចដែរក្រៅពីហ្នឹងគឺដូចគ្នាទាំងអស់ហ្មងបងឯងប្រើ Nobia A56 ហ្នឹងត្រូវហើយហើយអូនប្រើ Nobia A36 នេះប្រើជាគូអញ្ចឹងអែហ្មងហើយសម្រាប់បងបងណាដែលជាគូស្នេហ៍អញ្ចឹងចង់ប្រើទូរស័ព្ទដូចគ្នាអញ្ចឹងបងបងអាចជ្រើសរើសទូរស័ព្ទ Nobia 56និង Nobia 36បានហើយសម្រាប់បងបងណាដែលខ្វះថវិកាលុយអត់គ្រប់គ្រាន់អីបងបង